បើយើងមានជាតិដែកលើសកំណត់តើអាចមានបញ្ហាដល់សុខភាពដែរទេចាអរគុណជម្រាបសួរលោកពូទាំង3ខ្ញុំសូមសួរថាតើការលេបវីតាមីនជំនួយសុខភាពជាប្រចាំអាចឲ្យប៉ះពាល់ដល់សុខភាពឬស្អីគេឲ្យខូចក្រលៀនទេសូមអរគុណជាអនុសម្លូនឹងគឺទៅលើវិជ្ជបណ្ឌិតចំពោះខ្ញុំណាជាតិដែកច្រើនក្នុងខ្លួននេះអានឹងគឺថាមុខមុខងារវិជ្ជបណ្ឌិតរបស់ខ្ញុំចាំវាយថាបើជាជាតិឆេងខោតជាកម្រិតឲ្យយល់ទេជាតិដែកកាលយើងបូមឈាមទៅមើលដែលជាតិដែកច្រើនជួនយើងមិនមែនជាតិដែកច្រើននេះដោយសារយើងក្នុងពពួកអ្នកខ្លះគេហៅមានរោគម្យ៉ាងដែលកំណើតមកនេះគេសាឡាស៊ីមៀមៃណឺអាសាឡាមីសេមៀវាមានពីអាសាឡាស៊ីមៀនេះគឺថាជារោគមួយថាឡាស៊ីមៀមៃណឺសាឡាស៊ីមៀមេជ័រអាតូចនេះអាឡាស៊ីមៀមៃណឺអាតូចនេះគឺថាជួននេះអ្នកខ្លះបូមឈាមមើលទៅឈាមច្រើនប៉ុន្តែពិតកោសិកាក៏ឈាមក្រហមរបស់យើងវាអត់បានរស់នៅទទួលវាពេញវ័យណាហើយវាបែកមុនពេញវ័យម្ល៉េះដល់យើងបូមឈាមមួយជាតិដៃច្រើនតាមពិតសាមពិតអត់ជាតិដៃនោះវាមិនមែនតែសារយើងជាតិដៃច្រើនថាកោសិកាក្រហមរបស់ឈាមក្រហមយើងវាស្លាប់មុនអាយុរបស់វាទេណាអានឹងប៉ុន្តែបើរោគឆ្លងស៊ីមីមេជ័រជាតិដៃច្រើនអានឹងជារឿងមួយទៀតអានឹងទៅអានឹងជារឿងមន្ទីរពេទ្យគេព្យាបាលហ្នឹងអានឹងគេថាអានឹងជាពិសេសបងប្អូនដឹងថាជាតិដៃច្រើនសួរចាប់លិតថារឿងអីខ្ញុំច្រើនមូលហេតុអីជួយពីខ្ញុំថាខ្ញុំត្រូវធ្វើយ៉ាងដូចម្តេចណាបាទអានឹងគឺសំខាន់ហ្នឹងមកវាទុកបូននេះតែអាចបកស្រាយច្បាស់ជាងខ្ញុំហ្នឹងបាទបាទចំពោះបញ្ហាចិត្តដៃហ្នឹងដូចលោកអសរត្រាដែរមានភាសាចាប់យើងត្រូវដឹងពីមូលហេតុថាតើវាមកពីមូលហេតុអីហ្នឹងអញ្ចឹងបាទយើងអាចព្យាបាលបានណាប៉ុន្តែបើសួរថាតើបើសិនចិត្តដៃឡើងខ្ពស់ហ្នឹងតើគ្រោះថ្នាក់ដែរគឺគ្រោះថ្នាក់ខ្លាំងមែនតើវាអាចនៅបើសិនជាចិត្តដៃគេមានកម្មាប់ទៀតបើសិនជាឡើងទៅដល់ប្រមាណខ្ញុំពួកមិនចាំចំនួនច្បាស់ទេណាគ្រាន់តែថាកណ្ដាលវាឡើងដល់ខ្ពស់ពេកវាអាចធ្វើឲ្យយើងកាំងបេះដូងទៀតបញ្ហាចិត្តដៃហ្នឹងណាដូច្នេះបញ្ហាចិត្តដៃដែលឡើងខ្ពស់ហ្នឹងគឺថាជាបញ្ហាមួយពិបាកព្យាបាលបន្តិចពិបាកព្យាបាលណាហើយត្រូវការតមទៀតប៉ុន្តែដូចខ្ញុំនិយាយខាងលើអញ្ចឹងតើយើងដឹងពីមូលហេតុតើមួយណាជាប្រភេទមួយណាហ្នឹងលើខ្ញុំជួយបាទដូចកសិករនេះភាសាអញ្ចឹងតើប្រភេទជាតិដែកខ្ពស់ហ្នឹងមួយណាដោយសារកោសិកាឈាមរបស់យើងនឹងវាបែកធ្វើឲ្យជាតិដែកហ្នឹងវាមិនបានទៅចិញ្ចឹមសរីរាង្គវានៅសល់ក្នុងឈាមរបស់យើងកាលណាសល់ជាតិដែកច្រើននៅក្នុងឈាមរបស់យើងគួរអត់ល្អដែរធ្វើឲ្យតួនាទីនៃការពំនាំអុកស៊ីហ្សែនទៅចិញ្ចឹមសរីរាង្គហ្នឹងក៏វាចុះខ្សោយដែរហើយខ្ញុំបងខ្ញុំគួរតែទៅជួបវិជ្ជាណិតគួរតែពយល់ហ្មងបាទប្រាប់ថាជាតិដែកច្រើនគួរពយល់តាមមូលហេតុអ្វីឬអីគួរព្យាបាលវិញមិនខ្លះតែច្រើនពេកដោយកូនមានប្រសាសន៍ហ្នឹងគឺត្រូវក្នុងពេទ្យគេនឹងព្យាបាលយើងណាដើម្បីឲ្យជាតិដែកបងធម្មតាវិញណាបាទអានឹងបងត្រូវតែជាមួយវិជ្ជាណិតតាមឡងយើងអត់បាច់ជួយយោបល់បានគាត់តែជួយជាតម្រេះណាបាទជួយកំណត់បាទអរគុណនេះតើទៅជួបដុកទ័របានបកស្រាយបានបានបាទយករកពីមូលហេតុពិតមកពីមូលហេតុអីត្រូវត្រូវអូខេអរគុណច្រើនខ្ញុំបាទសូមសួរលោកអសតការីឈ្មោះឆ្នាំដាក់ត្រជាដែលលឺសូហ៊ីហ៊ីហ៊ូហ៊ីហ៊ូ
នឹងបាទនៅស៊ីនីបាទបងសូមជួយបកស្រាយថ្នាំបាទចេះបងអូនទៅហ្វាមស៊ីណាប្រាប់ថ្នាំហ្នឹងទៅព្រោះបើប្រសិនពីជាបណ្ឌិតគាត់ថាគាត់ឲ្យថ្នាំនេះថ្នាំនោះគាត់ថាគាត់តល់ច្រអត់ដាក់នឹងមិនបាត់គេគាត់ថាញ៉ាំណាមួយគាត់បាត់ខ្លួនឯងណាអូនទៅហ្វាមស៊ីទៅអូនសួររកថ្នាំជីងកូអាជីងកូណាអាជីងកូហ្នឹងគាត់ថាមានអាខ្លាំងនេះអាខ្សោយអាជីងកូខ្លាំងវាខ្លាំងរហូតដល់2000មីលីក្រាម3000មីលីក្រាមអីចឹងណាទៅគាត់ថាជីងកូឬរបស់ Blackmore ក៏បានរបស់ Nature Way ក៏បានឬក៏របស់ Black Mile Glen នេះក៏បានដែរអាជីងកូហ្នឹងលេបទៅភាគច្រើនមួយចំនួនខ្ញុំឃើញតាមដានទៅគឺបាត់តិចបាត់ហឹងតិចឬអាឬសម្លេងងូងូតិចណាណាបាទប៉ុន្តែមិនមែនភ្លាមភ្លាមទេជួននេះ2-3ខែអីទៅអន់ទៅបាត់ពីច្រើនខ្ញុំជួនអាជីងកូហ្នឹងឯងមិនយកអាខ្លាំងជាងគេព្រោះអាខ្លាំងជាងគេហ្នឹងវាមានរហូតដល់ពី20000មីលីក្រាមខ្ញុំភ្លេចដែរណាបាទអានឹងញ៉ាំទៅគឺថាវាជួយឲ្យឈាមរត់ល្អក្នុងខួរក្បាលផងហើយដល់អញ្ចឹងទៅធ្វើឲ្យយើងបាត់នឹងបាត់ហឹងហើយទី2ទៀតបូនទៅតอมប្រៃហ្មងគឺតอมប្រៃកាលណាបើយើងញ៉ាំប្រៃពេកជួយនេះវាធ្វើឲ្យជាតិទឹកនៅក្នុងអាកលៃប៉ោលរបស់តិចយើងមិនមែនទឹកយើងធម្មតាទេណាអាកលៃវាជាប៉ោលណាបាទធ្វើអានឹងឲ្យវាកំសូវមានជាតិទឹកកាលណាយើងចាំប្រៃច្រើនយើងញ៉ាំទឹកច្រើនវាធ្វើឲ្យកលៃនឹងវាត្រង់ជាតិទឹកច្រើនជាងធម្មតាធ្វើឲ្យយើងហឹងណាម្លាយតอมជាតិប្រៃហើយនឹងយើងលេបអាជីងកូននឹងខ្ញុំភាកច្រើនគេថានិយាយទៅសង្គ្រប់គ្នាញ៉ាំបាត់ណាបាទព្រោះធ្វើឲ្យយើងចង់ចាំតែអាជីងកូនធ្វើឲ្យព្រោះឈាមរត់ល្អដល់ខួរក្បាលយើងធ្វើឲ្យយើងចង់ចាំស្រួលបួលព្រោះអារម្មណ៍យើងមូរផ្ដុំល្អទៀតប៉ុន្តែបញ្ហាមួយបើប្រសិនជាយើងញ៉ាំថ្នាំដែលឈាមរាវយើងមិនអាចញ៉ាំចូលជាមួយអាជីងកូនបានទេបាទអាអ្នកចុះអ្នករលាកក្រពះអាចខ្លាយជារលាកក្រពះដែរទេមហារិទ្ធក្រពះក៏យ៉ាងម៉េចសួរនេះមហារិទ្ធថាមហារិទ្ធក្រពះហ្នឹងមហារិទ្ធក្រពះចំពោះមហារិទ្ធក្រពះហ្នឹងបងយើងរលាកក្រពះវាមានទីចំពោះអារលាករសាទឹកអាស៊ីតនេះមួយអាហ្នឹងយើងព្យាបាលបានទេណាមានថ្នាំប្រើប្រាស់យើងធ្លាប់និយាយម្ដងហើយចាំថ្ងៃណាយើងនិយាយម្ដងទៀតក៏បានណាតែរលាកមួយទៀតដែលសាមេរោគម្យ៉ាងដែលរស់នៅក្រោមទឹកលំអិលពវៀនធំយើងអូក្រពះយើងណាអាចទៅហៅមេរោគវាយើងខ្មែរយើងមិនហៅយើងថាមេរោគកន្ទុំរុយក៏បានណារៀងវាដូចកន្ទុំរុយអញ្ចឹងអញ្ចឹងវាហៅថា Helicobacter pylori អាមេរោគនឹងដូចរៀងដូចកន្ទុំរុយក៏បានកន្ទុំរុយអញ្ចឹងអានឹងបើវានៅក្រោមពវៀនអាទឹកក្រោមសាច់ក្រពះយើងនឹងឬក៏ក្រោមទឹកលំអិលហ្នឹងណាតែវាធ្វើឲ្យយើងលាតែយើងអត់ព្យាបាលសម្រាប់មេរោគនឹងទេថ្ងៃណាមួយវានឹងធ្វើឲ្យយើងមហារីកពវៀនក្រពះយើងណាបាទបាទអូខេអរគុណឥឡូវដល់សំណួរលោកគ្រូណាតបើសិនជាមានលាមកឈាមមកមានបើសិនជាមានឈាមមកជាមួយលាមកប៉ុន្តែវាជាឈាមដែលបណ្ដាលមកពីឬដងបាទឬអណាល់ហ្វីសូតើគេអាចដឹងថាវាមានវាមិនមានបញ្ហាពោះវៀនធំឬទេភាគច្រើនអណាល់ហ្វីសូអត់មានបញ្ហាមហារីទេហ្នឹងគ្រាន់ជាការលហែកតែកសាល់គូយើងតាបាទប្រេះកសាល់គូណាបាទអាហ្នឹងក៏ទៅវាការប្រេះហ្នឹងគឺវាអត់បញ្ហាអីទេអាហ្នឹងវាមានគ្រីមម្យ៉ាងលាបទៅវាជាបាទហើយឬដងបាត់គឺយ៉ាងមានអាប់សុលនិងលាបបាទទៅលាមកអវិជ្ជបណ្ឌិតទៅគេសុខគេពិនិត្យមើលគេដឹងហ្មងថាយើងព្រឹកដងបាត់ឬក៏មែនឬដងបាត់ណាបាទហើយមហារីកកសាល់គូគឺកម្រខ្ញុំជួបប្រទះមួយជីវិតខ្ញុំទៅជួបប្រទះមួយម្នាក់គាត់បាទជំនឿតាឌីណាអញ្ចឹងគាត់មកកម្រអាចសាល់គូនកម្រមហារីចឹងណាបាទប៉ុនអាចមានដែរបាទប៉ុនភីឆានឈាមស្រស់ហ្មងឬលោកបានគឺឈាមស្រស់ហ្មងបាទបាទដែរមកទីកន្លែងទេសតែយើងនិយាយលើកមុនណាអាចតែរោគរលាកពវៀនធំដែរប៉ុនមានកប៉ៅកប៉ៅហ្នឹងអាហ្នឹងក៏វាឈាមត្រង់ជួលអីស្រស់ជួលអីកម្ៅដែរបាទ
បាទនឹងក៏ទៅឆ្លោះដល់តាមទីតាំងរបស់វាបាទទីតាំងជ្រៅរយៈបាទពូមានប្រសាហើយដែលខាងក្រោមមួយខាងលើបាទហើមជើងពីក្បាលជង្គង់ចុះក្រោមអស់គាត់ឆ្លើយហ៎បងអូអានឹងចាំមើលចាំបងលីបន្តែជួយបន្ថែមមកចំពោះខ្ញុំកាលណាហើមក៏អាចជង្គង់ចុះក្រោមអានឹងមូលហេតុច្រើនសុកយើងតើគាត់តាមដានមើលគ្រប់គ្រាន់ហើយអត់ហើមជើងនឹងគឺអាចច្រើនយ៉ាងណាគឺថាទីមួយបើប៉ះសិនជាបេះដូងគាត់ខ្សោយមែនគេហៅថាហាប់ហ្វាលីណាបាទបេះដូងខ្សោយមកអាបេះដូងយើងមុខងារវាដូចជាម៉ាស៊ីនបូមទឹកចឹងវាត្រូវការបូមឈាមឡើងមកវិញណាហើយកាលណាបើគាត់បេះដូងគាត់ខ្សោយគឺបូមមិនបានឡើងមកវិញជើងគាត់ហើមម្ល៉េះត្រូវតែដាក់ជើងអង្គុយដាក់ជើងឡើងលើរហូតតែចឹងអាហ្នឹងទី1ទី2រោគកលៀនគាត់ចង់ខូចណាលើទឹកនោមផ្អែមអ្នកទឹកនោមផ្អែមហ្នឹងក៏អាចដែរនៅតែហើមជើងកាលណាតែកលៀនគាត់ចង់ខូចចង់អស់ជួននេះយើងអត់ដឹងស្រុកយើងជួននេះនៅតែ 10%5% អីអំឡែងយើងអត់ស្ទន់ចាក់ខ្លះ 10% មិនស្ទន់ដឹងរោគសញ្ញាផងហើយកលៀនខូចហ្នឹងបាទហ្នឹងតែបញ្ហាកលៀនខ្សោយហ្នឹងបាទហើយហៅមូលហេតុច្រើនទៀតរោគច្រើនទៀតដែលខ្ញុំពិបាកនឹងនិយាយដែរហ្នឹងគឺមុខវិជ្ជាវិជ្ជាបណ្ឌិតណាបាទដល់គេថាគេម្លឹងព្យាបាលមិនជាដែរគេថាមកពីរោគចាស់ហ្នឹងឆ្លល់នឹងតែខ្លាំងគាត់ធាត់ពេកហ្នឹងណាហើយក៏អត់ធ្វើសកម្មភាពអត់អិចសិក្សាសោះលើមកជីវិតគាត់ធាត់រហូតហើយក៏អត់ដល់ហាត់ប្រាណអត់អីគឺអត់ធ្វើអាហត់បានអីទីហ្នឹងអាហ្នឹងគឺដល់គាត់ថត់ទីទៅជួននេះចាស់តិចទៅម៉ែឈាមគាត់វាគាត់ជើងវាទៅហើមព្រោះអាបេះគាត់ថត់ផងឡើយឈាមវាមិនអាចរុញឡើងទៅលើបានឡើយនៅស្រុកនេះកាលណាហើមដោយសារមិនមែនមូលហេតុអីផ្សេងប៉ុន្មានទេណាហើមដោយសារថត់ជួននេះហើមដោយសារមូលហេតុនេះថាគាត់ថាថាជារឿងបេះដូងកណ្ដោចទៅលើបានគេមានស្រោមជើងម្យ៉ាងគេពាក់ពាក់ទៅគឺដើម្បីជួយជួយរុញឈាមយ៉ាងទៅលើហ្មងកុំឲ្យហើមណានៅស្រុកនេះទៅហ្វាមស៊ីគាត់ទៅប្រាប់គេគេវាស់ជើងយើងគេលក់យើងបានណានៅស្រុកខ្មែរខ្ញុំមិនដឹងដែរណាប៉ុន្តែនៅអូស្ត្រាលីមានស្រោមជើងពាក់កម្លាំងហើមជើងមកហើយតอมប្រៃទី1ប៉ុន្តែតើយើងអ្នកហើមជើងច្រើនយើងទៅតอมប្រៃបន្តិចកម្លាំងវាហើមបាទអូខេហើយពូនទីពលថៃអាចមានលក្ខណៈអីផ្សេងទៀតបញ្ហាហើមជើងនេះគឺជួបប្រទះពាក្យច្រើនច្រើនតើលើអ្នកដែលមានអាយុច្រើនមនុស្សចាស់ហើយដោយលោកសត្វរីមានប្រសាសន៍អញ្ចឹងគឺដោយសារភិកច្រើនគឺដោយសារបេះដូងដែលយើងបឺតធម្មតាបេះដូងយើងបាញ់ឈាមចេញដើម្បីចិញ្ចឹមសរីរាង្គហើយជាមួយនឹងបឺតឈាមចូលដើម្បីយកទៅផ្លាស់ប្ដូរអុកស៊ីសែននៅសួតណាដល់ពេលដែលបេះដូងរបស់យើងហ្នឹងកាលដែលបឺតឈាមឡើងទៅវិញហ្នឹងអត់បានគ្រប់គ្រាន់ធ្វើឲ្យឈាមហ្នឹងជាតែចោលនៅខាងក្រោមចោលនៅខាងក្រោមដល់ចោលយូរទៅវាធ្វើឲ្យជាតិទឹកនៅខាងក្រោមហ្នឹងវាចេញពីឈាមដែលយើងស្ទះនៅខាងក្រោមហ្នឹងចេញជារោគសញ្ញាដែលធ្វើឲ្យវាហើមនោះគូនេះដែរហើយជាពិសេសគឺថាអ្នកដែលនៅដូចបើអ្នកនៅអូស្ត្រាលីអញ្ចឹងទៅស្រុកខ្មែរអញ្ចឹងទៅកន្លែងប្រទេសដែលក្តៅធ្វើឲ្យអាកាសធាតុក្តៅគាត់ធ្វើឲ្យងាយនឹងហើមផ្នែកខាងក្រោមនោះដែរក៏មូលហេតុភាគច្រើនគឺដោយសារការបឺតឈាមឡើងមកបេះដូងដើម្បីដូរអុកស៊ីសែននឹងបានខ្សោយហើយបាទវិធីមានតែដូចលោកសកលមានប្រសាសន៍អញ្ចឹងគឺថាហាត់ប្រាណបន្ថែមឬក៏ពេលគេងយើងដាក់ជើងឲ្យវាខ្ពស់ជាងដងខ្លួនយើងទៅដើម្បីឲ្យឈាមនឹងមានអាកាសដើម្បីឡើងមកបេះដូងស្រួលអញ្ចឹងក៏កាត់បន្ថយបានខ្លះដែរហើយមូលហេតុមួយទៀតវាអាចក៏មកពីជំការទៅនៅធាត់ពេកធ្វើឲ្យក្បាលពោះរបស់យើងនឹងស្គន់ដល់សរសៃឈាមសងខាងនៅកន្លែងកលៀនរបស់យើងកន្លែងចន្លោះភ្លៅហ្នឹងកាលណាដែលក្បាលពោះយើងសង្កត់សរសៃឈាមហ្នឹងធម្មតាសរសៃឈាមវា
នេះកាលណាសកតធ្វើឲ្យតប៉ែតតប៉ែតទៅធ្វើចំនួនឈាមដែលបឺតមកបេះដូងហ្នឹងវាមានការរអាក់រអួលអញ្ចឹងស្ទះឈាមនៅខាងក្រោមហ្នឹងដូច្នេះមូលហេតុវាអាចមកពីដំណទៀតអ្នកខ្លះក៏ដោយសារមានដុំអ្នកដែលដូចស្ត្រីមានផ្ទៃពោះអីចឹងគឺធ្វើឲ្យទារកហ្នឹងស្កប់ទៅលើសរសៃឈាមហ្នឹងក៏ធ្វើឲ្យគាត់ងាយនឹងហើមជើងចឹងដែរដូច្នេះមូលហេតុវាមានច្រើនណាបាទត្រូវដូចខ្ញុំថាអញ្ចឹងបើយើងអង្គុយពេលរៀងអង្គុយដាក់ជើងឡើងលើមកដូចកប់ឲ្យឈាមទៅជួយបកបបេះដូងយ៉ាងស្រួលណាទី2ពេលយើងជីកប៉ាល់ហោអីខ្ញុំតែងតែឲ្យយោបល់ណាគឺថាយើងកុំអង្គុយឲ្យ8ម៉ោងនៅតែអង្គុយ6ម៉ោងទៅហ្នឹងយើងដើរចុះដើរឡើង1ម៉ោង2ចឹងយើងដើរចឹងកុំខ្មាស់គេដើរចុះដើរឡើងតាមកប៉ាល់ហោះហ្នឹងណាឬក៏ទៅកន្លែងចិត្តតកុនហ្នឹងមានកន្លែងតលេមួយណាយើងទៅហាត់បានហាត់អីបន្តិចទៅណាតែអញ្ចឹងហើមជើងងាយតែខាស់យើងចាច់ហើយ60 50ឡើងលើ60វិញបងតាទៅចាំតិចងាយនឹងហើមជើងបាទហើយមួយទៀតដែលអ្នកថត់ដែលយើងនិយាយអ្នកថត់ថត់ណាអាជើងថត់ហ្នឹងជួយលេឡើងទៅសៃឃើញទៅសៃជើងបាទសត្វតែឈាមវានេះវាមានសរសៃឈាមយើងមានស្ទះវាណាណាស្ទះវាបើកដល់យើងខកទៅបើកវែងហ្នឹងវាមានស្ទះវាបើកបាត់បាទដូចបៃអញ្ចឹងណាហើយដល់កាលណាតើយើងថត់តិចវាដូចរួមអាហ្នឹងតែស្ទះហ្នឹងវាអត់មានលក្ខណៈខងាយម្ល៉េះបែកដងយើងតែខំបឺតឈាមមកទៅវិញវាបឺតអត់បានទៅវាកកទឹកនៅជើងយើងហ្នឹងឯងបាទដូចអូមានប្រសាសន៍អញ្ចឹងណាបាទហ្នឹងយើងថត់តែត្រូវហាត់ប្រាណញឹកដល់ហាត់ទៅអាឈាមនោះក៏ជួយនាំឡើងដែរស្ទះហ្នឹងក៏ស្រួលងាយបើកស្ទះហ្នឹងវាបើកជាប់បើកឡើងបិទចឹងណាដូចស្ទះបេះដូងវាបាទពេលហាត់ទៅហាត់ប្រាណទៅធ្វើបេះដូងយើងធ្វើចលនាបានល្អជាងមុនបាទខ្លាំងមានសមត្ថភាពដើម្បីបឺតមកបានច្រើនដូចស្នប់ចឹងបាទបាទហ្នឹងបាទអញ្ចឹងវាតែតមើលអាជីពចរយើងអ្នកខ្លះគេហាត់ប្រាណខ្លាំងមែនទេណាជីពកគេដល់170 180 190ហ្នឹងបាទវាបាញ់ក្នុង1នាទីហ៎បាទខ្ញុំបានពេលកំពុងអាហត់ដែរណាហ្នឹងណាតែបានហាត់ប្រាណចេះនិយាយលេងហាត់ប្រាណតើឲ្យបេះដូងហាត់ប្រាណដែរណាបាទដែរមានតែបេះដូងខត់ទាំងហក់ឡើងហត់អាបឹបចង់ដល់នេះចង់តើបាទទាំងហក់ណាជួយលេងបេះដូងខ្លះដូចខ្ញុំខំរត់មែនតើណាបាន158ក្នុង1នាទីបាទបាទអាចោគាត់ត្រូវធ្វើយ៉ាងម៉េចដើម្បីនេះគាត់មានតាទៅជួបដុកទ័រដែរឬទេមានតែយើងមិនដឹងតែគាត់ថត់ឬមិនថត់តែថាគាត់ជួបដុកទ័រហើយតែគាត់ថាដុកទ័រថាចាស់ហើយអូចាស់ហើយមិនគាត់និយាយថាគាត់ថាវិជ្ជាមណ្ឌលថាភាពអត់មានអីភាពបើព្រោះគាត់ចាស់ហើយប៉ុន្តែចាស់ជាងបន្តថាបងសិតជាមួយខ្ញុំថាប្រហែលជាគាត់ថត់អាចថត់ទី1ទី2គាត់អត់ហាត់ប្រាណណាបាទស្អីស្អីហ្នឹងបាទតែយើងនិយាយមិនមិនណាជំរឿនដែលល្អបំផុតគឺឲ្យគាត់ហាត់ប្រាណប៉ុន្តែហាត់ទៅតាមសមត្ថភាពរបស់គាត់ចាស់ខ្ញុំណាបាទបាទបាទកុំឲ្យលើសកម្លាំងជុំការលើសគាត់ប្រឹងលីដូចគូខ្វែងអាចធ្វើឲ្យគ្រោះថ្នាក់ដល់ឆ្អឹងរបស់គាត់ទៀតបាទហើយតំប្រៃបាទតំប្រៃទីតំប្រៃមកបងតែតំតែយើងញ៉ាំប្រៃច្រើនយើងញ៉ាំទឹកច្រើនបេះដូងយើងត្រូវការប្រឹងហត់ត្រូវប្រើដើម្បីបូមចេញចោលវិញអញ្ចឹងមិនថាការចាក់សរោមនៅស្រុកខ្មែរគេជាការខុសស្រឡះបើយើងអត់មានរោគអីក្រៅពីយើងវាករស់ក្អួតញ៉ាំអីមិនបានណាឬក៏យើងត្រូវចូលតាមសរោមនឹងទេណាអានឹងជាខុសទាំងស្រុងចាក់នឹងចាស់ចាស់គឺថាអាចធ្វើឲ្យទឹកមិនចេញពីសួតបានណាដើម្បីដងវាបូមមិនតាន់ណាព្រោះខ្លួនយើងកាលណាទឹកយើងមានចំនួនបានត្រូវប៉ុណ្ណឹងតែជាងលើសបេះដូងយើងត្រូវការធ្វើការហត់ទៅលៀនត្រូវការខំប្រឹងដើម្បីបញ្ចេញទឹកនោមទឹកចេញពីខ្លួនអានឹងគ្រោះថ្នាក់សុខយើងអានឹងបូមលីពេញតែអាចបកស្រាយបានចំពោះខ្ញុំរៀននៅស្រុកនេះគឺថាអត់ប្រយោជន៍គឺថាការប្រយោជន៍ឃើញនៅពេលហ្នឹងតាមប្រមាណ1លីត្រហ្នឹងពីថ្ងៃនៅតែអស់តាំងទីពីបញ្ចូលឆ្នាំឯងក្នុងករណីមួយឯងបាទដែលយើងរៀករស់ក្អួតដែលញ៉ាំមិនបានសោះហ្នឹងគេប្រយោជន៍បើមិនចឹងទេគេគាត់ដាក់ខ្ញុំអសតការីនៅ
ពេទ្យបានដឹងដាក់នឹងដើម្បីពេលនេះនៅគេសួរបាញ់បញ្ចូលឆ្នាំតោះហើយគេមកគេលៀងទៅយូរតែប៉ុណ្្នឹងតាបាទតាមពិតទៅនៅទំលំនៅស្រុកខ្មែរយើងដែលជួសរោមជួអីហ្នឹងវាតាក់តងទៅនឹងអ្នកជំងឺដែរមិនមែនមកពីពេទ្យទេបើសិនជាពេទ្យនឹងបើសិនមិនពេទ្យមិនជួសរោមឲ្យអ្នកជំងឺមានអារម្មណ៍ថាមិនងាយឆាប់ជាឬក៏ពេទ្យហ្នឹងដូចជាមកព្យាបាលអីដូចជាអត់មានឃើញអីសោះអញ្ចឹងឲ្យតែឆ្នាំ2 3ក្រមហើយព្យាបាលអីអញ្ចឹងហ្នឹងក៏វាខូចមកពីអ្នកជំងឺដែរទេអត់ទេនិយាយល្អបងខ្ញុំថាខ្ញុំទុកខ្ញុំជំនឿទៅលើបងអូនចំណាយរបស់បងអូនវិញដឹងជាខ្ញុំយល់បាទមែនអានោះទៅលើចិត្តសាស្ត្រវាទាំងសងខាងតែមួយបានដូចបាទទាំងសងខាងបាទហើយស្វាយចិត្តបាទហ្នឹងហើយហ្នឹងហើយអូខេអាមួយទៀតគាត់ម៉ែលលីម៉ែលតើតើស្អីគេនេះជាតិឆ្នាំជាតិដែកមានបញ្ហាតើស្អីមានបញ្ហាអ្វីខ្លះលោកពូឆ្នាំជាតិដែកអូក៏ស្អីខ្វះទេខ្វះជាតិដែកតែក៏ស្អីសោះចោះខ្វះអូតើខ្វះជាតិដែកមានបញ្ហាអ្វីខ្លះលោកពូអូមានបញ្ហានេះចាំពូនព្រមតែបន្ថែមចំពោះខាងខ្ញុំគឺថាកាលណាខ្វះជាតិដែកតែតែយើងគឺថាដូចថាអស់កម្លាំងលហិតលហៃឬថាអារម្មណ៍ក៏មិនងូតដល់ព្រោះវាខ្វះអុកស៊ីហ្សែនដល់គូក្បាលយើងហ្នឹងហើយយើងក៏ផ្នែកក៏ស្លាំងស្លេកដែរយើងមើលទៅណាហើយយើងដូចអត់ទៅមានកម្លាំងដូចជាអស់ដូចអត់ដូចថាអស់កម្លាំងអត់មាននេះអត់ស្រួលខ្លួនអញ្ចឹងណាបាទអញ្ចឹងនារីសុខនេះចឹងនេះអាសាអស់រដូវកាលណាយើងមករដូវអស់ឈាមច្រើនជាងធម្មតាមិនចាំទៅតែដល់យើងដូចជាតិដែកមួយថ្ងៃមួយក្របមួយថ្ងៃមួយក្របហ្នឹងវាក៏យើងជាតិញ៉ាំសាច់ក្រហមមកច្រើនបន្តិចទៅណាបាទហ្នឹងគឺឃើញឲ្យយើងវិលមុខខ្លះចេះវិលមុខបាទបាទខ្លះចេះដូចថាអារម្មណ៍មិនមូផ្ដុំល្អនេះកាលណាខ្វះជាតិដែកបាទហើយខ្លះអត់សូវឃ្លានបាយទៀតក្មេងកាលខ្វះជាតិដែកអត់សូវឃ្លានបាយបើឲ្យជាតិដែកគ្រប់គ្រាន់ញ៉ាំបាយគ្រប់គ្រាន់ទៅវិញបាទអរគុណបងតាមពិតជាតិដែកហ្នឹងគឺសម្រាប់មានទូនាទីដើម្បីជួយសម្រួលខួរឆ្អឹងយើងហ្នឹងដើម្បីជួយបង្កើតឈាមណាបាទហើយកាលណាខ្វះជាតិដែកបានន័យថាយើងខ្វះឈាមហើយយើងត្រូវដឹងថាកាលណាយើងខ្វះឈាមឈាមមានទូនាទីសម្រាប់ដឹកជញ្ជូនអុកស៊ីហ្សែនទៅចិញ្ចឹមសរីរាង្គជាពិសេសគឺខួរក្បាលរបស់យើងហ្នឹងកាលណាយើងខ្វះជាតិដែកធ្វើឲ្យយើងហ្នឹងងាយនឹងធីងធូងឬដូចខ្សោះអត់សូវមានកម្លាំងហើយវិលមុខអាសាងឹតមុខអាសាអីហ្នឹងគឺអាការៈខ្វះឈាមគឺដោយសារខ្វះឈាមខ្វះជាតិដែកគឺយើងខ្វះឈាមឈាមក៏ជាតិដែកនេះមានទូនាទីបង្កើតឈាមក្រហមហើយឈាមក្រហមហ្នឹងមានទូនាទីដឹកអុកស៊ីហ្សែនទៅចិញ្ចឹមខួររាងកាយយើងហ្នឹងអូខេអរគុណច្រើនអឺយើងមានសំណួរមកមួយទៀតណាហ៊ុនថាលីជាពាក្យសួរលោកពូហ៊ុនថាលីបងឯងនៅរតនគិរីណាបាទអរគុណបងហ៊ុនថាលីបាទសូមមានចំណល់ការត្រូវការពន្លឺថ្ងៃយើងទទួលបានវីតាមីន D ហេតុអីខ្លះត្រូវប្រើត្រឹមតែការពារការពារកម្ដៅថ្ងៃលោកពូលក្ខណៈសម្គាល់អ្វីខ្លះទើបដឹងថាវីតាមីន D មានស្រុកនេះមិនចង់ដឹងថាយើងខ្វះខ្វះមានតែដបឈាមមើលហ្នឹងបាទធ្វើម៉េចឲ្យបានលើសពី69ឡើងលើណារង្វាន់50 supply ឡើងលើណាអាហ្នឹងវីតាមីន D ណាតែបញ្ហាដែលយើងចង់បានវីតាមីន D វាមានពីរប្រភេទកទីមួយយើងលេបបើប្រសិនយើងខ្វះចាស់ខ្លះក៏ចូលជាហាលថ្ងៃពេលព្រឹកព្រឹកល្ងាចក៏លើក៏នៅតែមិនគ្រប់គ្រាន់ដោយសារតែស្បែកយើងមានជាតិម្យ៉ាងជាតិកោសិកាម្យ៉ាងពណ៌ណាពេជ្រមិនណាអាពណ៌ណាអ្នកខ្លះថាអាហ្វ្រិកិននេះពណ៌ហ្នឹងវានៅប្រទេសក្តៅវាសម្បូរជាតិដែកអស់សម្បូរជាតិវីតាមីន D ទៅព្រួយអីតាមពិតខ្ញុំធ្វើការនៅទីពេទ្យពួកជនជាតិអាហ្វ្រិកាដែលកើតកូនមកខ្វះវីតាមីន D ឲ្យវីតាមីន D ជានិចកើតឲ្យវីតាមីន D មក
ដោយសារតែកោសិការបស់វាស្បែកវាខ្មៅពេកពន្លឺកាំរស្មីកាំរស្មី UV របស់ព្រះអាទិត្យវាមិនអាចចូលក្រោមវាដូចជាមានគេហៅថា sunscreen ណាគេជាដូចជាកាំបាទរបាំងឲ្យពន្លឺនឹងចូលក្រោមស្បែកបានហើយខ្លាញ់ដែលនៅក្រោមស្បែករបស់យើងនេះខ្លាញ់មួយស្ទាប់មួយដែលនៅក្រោមស្បែកយើងនេះគឺជាខ្លាញ់នឹងឯងដែលពេលកាំរស្មី UV ចូលទៅដល់វាកែប្រែខ្លាញ់នឹងឲ្យទៅជាវីតាមីន D ហើយជាជួយខ្លួនយើងក្នុងការប្រើប្រាស់សរីរាង្គកាយយើងនិងប្រព័ន្ធការពារយើងត្រូវការវីតាមីន D ហ្នឹងម្ល៉េះហើយអាការខ្វះនឹងហើយឆ្អឹងយើងនឹងអីហ្នឹងណាម្ល៉េះខ្លះយល់គឺច្រឡំនេះស្បែកយើងជាងស៊ីសងខ្មៅយើងដែរខ្លះស្បែកខ្លះខ្មៅពេកគឺខ្វះវីតាមីន D ទៅវិញហ៎ម្ល៉េះវីតាមីន D គឺពេលណាដែលយើងចង់បានវីតាមីន D តែតាមធម្មជាតិគឺព្រលឹមឡើងបើនៅប្រទេសអូស្ត្រាលីគេថាខែរងាយើងកុំឲ្យលើសពីម៉ោង10ព្រឹកណាម៉ោងប្រតិព្រលឹមឡើងពីថ្ងៃរះមកគឺធ្វើកុំឲ្យលើពីម៉ោង10ព្រឹកលើតែលើពីម៉ោង10ទៅកម្មរស្មីខ្លាំងមែនតើណាអាចធ្វើឲ្យអា UV ហ្នឹង B A និង B A ហ្នឹងគឺធ្វើឲ្យយើងឆាប់ចាស់ស្បែកជ្រួញចុះអីហ្នឹងអា B ហ្នឹងគឺឲ្យយើងបឺនលលាណាណាហើយអាចមហារីកណាអាហ្នឹងម្ល៉េះហើយគឺថាយើងត្រូវដល់ម៉ោង3ម៉ោង4ល្ងាចទៅជែកវិញអាហ្នឹងយើងអង្គទៀតអង្គថា5នាទី10នាទីយើងបានគ្រប់គ្រាន់ហើយដល់ស្បែកណាមិនមែនថាអ្នកណាអង្គប៉ុណ្ណឹងបានដូចគ្នាប៉ុន្តែខែក្រោយម៉ោង9អីគឺត្រូវប្រអាក់អង្គបាទយើងដោះទៅឲ្យត្រឹមតែចេញដៃណាឲ្យថ្ងៃត្រូវដៃត្រូវជើងយើងមុខយើងទៅទួយទៅភាគច្រើនអ្នកខ្លះតែតាអង្គតែ5នាទី10នាទីគ្រប់វីតាមីន D មួយដូក្នុងមួយថ្ងៃបាទជួយឆ្អឹងជួយអីយើងនឹងឲ្យល្ងាចឡើងចឹងឡើងម៉ោង4អីសម្រាប់យើងអង្គថ្ងៃតែបើមិនគ្រប់យកល្អគឺគួរតែលេបតែម្ដងទៅ pharmacy ទិញហើយបើតាមវិជ្ជបណ្ឌិតខាងអាចទេខាងខាងរោគអាចាញ់រោគអីហ្នឹងគាត់និយាយតាមរ៉ាឌីយ៉ូហ្នឹងស្ដាប់គាត់គាត់តែនិយាយថាគាត់វិញហ៎ពលិបឲ្យច្រើនហ្មងព្រោះអីមើលតាមខ្ញុំនិយាយអាស៊ីសេរីជាមួយបងឯងក្ដីពីរឿងវីតាមីន D កាលណាវិញយើងមានច្រើនក្នុងខ្លួនតាមពិតប្រព័ន្ធការពារយើងខ្លាំងហ្មងបាទការពារទប់ទល់នឹងកូវីដហ្នឹងក៏ប្រកែក៏ក្រូននេះក៏ប្រកែដែរអាវីតាមីន D ហ្នឹងអញ្ចឹងក៏គេសាឡបងទៅលើពលជនជាតិអាហ្វ្រិកដែលកាលមកចំនួនមុនវារៀបបាតកូវីដហ្នឹងគេអល់វីតាមីន D ច្រើនដូរខ្លាំងមែនទេហ្មងតែអញ្ចឹងទៅដូចជាវាការពារដូចជាការពារម្ល៉េះវិជ្ជបណ្ឌិតនៅតាមរ៉ាឌីយ៉ូ3 Every គាត់និយាយថាគាត់មួយថ្ងៃពីរក្រុមមួយថ្ងៃពីរក្រុមក្នុងមួយអាទិត្យជួនអីអាទិត្យម្ដងនេះគឺតែថ្ងៃអាទិត្យជួនគាត់ដាក់4ក្រុមគាត់ថារាល់ថ្ងៃគាត់ញ៉ាំអញ្ចឹងបាទពួកអានេះគាត់ថាវាមិនបញ្ហាអីប៉ុន្តែចំពោះយើងវិញតែមកគ្រប់ទៅពីរក្រុមមួយថ្ងៃគ្រប់គ្រាន់ចំពោះខ្ញុំណាបាទវីតាមីន D ប៉ុន្តែគួរយកល្អមើលកុំគិតព្រួយបារម្ភអង្គថ្ងៃអង្គអីជួននេះយើងការរកស៊ីការធ្វើការងារផងវាអត់មានទេទៅទិញ pharmacy លេបទៅមួយក្របទៅហើយវិជ្ជបណ្ឌិតឆែកយើងមួយឆ្នាំម្ដងធ្វើម៉េចកុំឲ្យក្រោមចំពោះខ្ញុំណាយាសនាវិជ្ជបណ្ឌិតខុសៗគ្នាខ្ញុំជួយចាត់តាមយ៉ាងហាច់ណាឲ្យបានលើ69ឡើងទៅ69 7 8ស្អីទៅណាបាទកុំឲ្យក្រោមហ្នឹងប៉ុន្តែតាមវិទ្យាសាស្ត្រគឺថាយើងមិនកុំឲ្យក្រោម50បាទ50 55 59នេះណាបាទអរគុណបាទបងអរគ្រាបសួរលោកពូទាំង3ខ្ញុំសូមសួរថាតើការលេបវីតាមីនជំនួយសុខភាពជាប្រចាំអាចឲ្យប៉ះពាល់ដល់សុខភាពឬស្អីគេឲ្យខូចក្រលៀនទេសូមអរគុណខូចក្រលៀនខាច់ខូចអាតម្រងនោះណាណាគេចំងវីតាមីនអាមាល់ទីវីតាមីនអស់នឹងគឺថាស៊ីសងយើងញ៉ាំប៉ុណ្ណាទេហ្មងបើយើងញ៉ាំគេហៅក្នុងរូបមន្តមួយមួយក្នុងដបមួយមួយវាតែងគេហៅថាគេហៅ daily recommended ណាដោយសិកនឹងគឺថាវាអត់បញ្ហាអីទេយើងញ៉ាំថ្ងៃមួយក្របវាមិនជាបញ្ហាកុំអោយយើងទៅទិញខ្ញុំចូលចិត្តឃើញគេខ្លះទិញតាមអនឡាញពីអូស្ទ្រីអាមេរិកពីអីមកណាពួកនឹងគឺថាការជួននេះការបោកប្រាស់ទៅតាមអនឡាញហើយវាដាក់វីតាមីនច្រើនហើយអត់មានការត្រួតពិនិត្យពីក្រសួងសុខាភិបាលនេះ
នៅ TGA ណាខ្ញុំព្រួយបារម្ភអ្នកខ្លះទិញទៅថ្លៃអាមួយកំប៉ុងសិតតែ100ជាង120ដុល្លារអីអាហ្នឹងតែបញ្ញាឲ្យការញ៉ាំអាហ្នឹងទៀតយើងអត់ដឹងថាអូអ្នកផ្សាយតាមFacebook ហ្នឹងអូសិតតែល្អចឹងចឹងចេះហើយលេខអាហ្នឹងយកអត់ដឹងថាក្នុងហ្នឹងមានអីអាចដឹងតែទិញយ៉ាងណាមួយទៀតវាមានថាជាតិវីតាមីនអស់ហ្នឹងប្រហែលគ្នាទៀតវាទៅជាច្រើនទៅវាអាចបញ្ហាទេដូចជាវីតាមីន A ជួនអាវីតាមីនហ្នឹងវាមានវីតាមីន A ដែរមួយទៀតវីតាមីន A ទៀតហ្នឹងថាមួយទៀតជួននេះមានវីតាមីន A ទៀតវាទៅលើដូអាវីតាមីន A ហ្នឹងតែច្រើនពេកគ្រោះថ្នាក់ដល់ខ្លួនយើងហ្នឹងណាជាពិសេសនារីមានផ្ទៃពោះអាចធ្វើឲ្យកូនកើតមកវាអត់គ្រប់លក្ខណៈវាមានបញ្ហាខ្វះនេះខ្វះនោះបាទបាច់មរៀមដៃបាត់នេះបាត់នោះអីអានឹងខ្ញុំព្រួយបារម្ភមួយត្រង់ថាបើយើងញ៉ាំតែតាមវិជ្ជាវិជាឬអសតការីទេយើងប្រាប់គេទាំងអស់ទៅហ្វាមស៊ីម្ដងម្ដងប្រាប់តែខ្ញុំលេខខាងនេះតែខ្ញុំអាចលេខនេះបានទេអត់សួរគេជានិច្ចគេនឹងប្រាប់យើងមិនអាចចេះតែទៅតែជឿតាម Facebook អានេះល្អនោះល្អនោះល្អទៅញ៉ាំទៅគ្រោះថ្នាក់ដល់ខ្លួនយើងអាចប៉ះពាល់ក្លៀនអាចប៉ះពាល់ថ្លើមអានេះជារឿងរបស់យើងអានឹងបាទខ្ញុំចូលចិត្តឲ្យទៅអសតការីពីគ្រោះជាមួយគ្នាយើងទៅនៅនេះក៏មានបញ្ហាដែរជួនអីដោយសារយើងទៅទិញនៅតាមស៊ុបប៉ាម៉ាខិតគឺគេអនស្ពេសយលហាហ្វ្រៃគេទៅទិញទៅតាមកន្លែងហាងហ្វ្រៃស្លាញឬក៏ទៅទិញនៅផូលវ៉ៃសូសវ៉ៃវូវើសអីហ្នឹងហើយដល់យើងញ៉ាំយើងអត់ដឹងថាអាណាមួយអាចជួលមួយអាណាមួយតែបើទៅតាមទីគេអាចប្រាប់យើងអាហ្នឹងខ្ញុំចាំជួលនិបនថាបើយើងញ៉ាំទៅតាមវិជ្ជាវិជាឬក៏សតការីទេគេដឹងថាយើងញ៉ាំអីវាមិនបញ្ហាតទៅសោះបាទចៅខ្ញុំមានអាយុទៅតែមួយខួបកន្លះតែគាត់តែងតែបត់ជើងធំមកលាមកធំធំហើយរឹងតើខ្ញុំគួរធ្វើយ៉ាងណាទៅល្អបាទសំជិញបាទឥឡូវមកខួបកន្លះហើយនេះយោបល់ខ្ញុំណាត្រូវគួរតែឲ្យចាប់ផ្ដើមញ៉ាំបាទបន្លែនិងញ៉ាំផ្លែឈើណាដូចចេកល្អចេកបត់ជើងមកស្រួលណាឬផ្លែផែផ្លែផែយើងសម្បូរជាតិសរសៃច្រើនណាឬក៏ផ្លែព្រូនផ្លែផ្លាំបងស្គាល់ផ្លាំណាអាព្រូនអាផ្លាំក៏អាព្រូនអាទួយស្ួតណាបាទបាទអានឹងដាក់ទៅឲ្យញ៉ាំទឹកច្រើនទៅមានមកស្រួលហើយបើញ៉ាំទឹកដោះគោគឺធ្វើម៉េចឲ្យទឹកដោះគោរាវបន្តិចកុំឲ្យទឹកដោះគោខាប់ពេកដូចថាឥឡូវគេថាមសភាបាទថាថា2សភាទឹក250មីលយើងដាក់ទឹក300អីទៅណាឲ្យមានជាតិទឹកច្រើនក្នុងលិមុខណាហើយយើងញ៉ាំបន្លែផ្លែឈើច្រើនទៅគឺក្មេងនឹងស្រួលបាត់ជើងតែយើងមិនទម្លាប់ទេអីក៏ទឹកក្រូចអីក៏ទឹកដោះគោអីក៏ទឹកក្រូចជួយក្តៀនណាហើយអត់នេះញ៉ាំតែសាច់ក្មេងខ្លះខ្ញុំជួបប្រទះខ្លះណាតាំងពីតូចកំពុងម្ដាយទម្លាប់យ៉ាងទៅដល់វាក្តៀនខ្លាចកណ្ដោគាត់ថាតបាត់ជើងម្ដងវាស្រែកយំហ្មងវារហូតដល់អាយុធំម្ល៉េះដល់ខ្ញុំបង្រៀនឲ្យញ៉ាំផ្លែឈើឲ្យច្រើនទៅផ្លែចេកផ្លែប៉ោមផ្លែស្អីច្រើនទៅបាត់ជើងស្រួលហើយញ៉ាំទឹកឲ្យច្រើនទៅវាលែងក្តៀនហើយបើថានៅតែក្តៀនទៀតហើយដោយសារតែពូវិញយើងវាខ្សោយយ៉ាងម៉េចហ្នឹងណាគឺយើងលេងអាព្រូនហ្នឹងហ្មងតែទិញអាផ្លែព្រូនក៏ទឹកព្រូនយូសអាព្រូនវាមានអាទឹកយូសវាទៀតញ៉ាំតែហ្នឹងមកធូរហ្មងរមូតមកឯងហ្មងបាទ